จุดเรียบซัวบางคนอาจจะส่งสวาก็มาการวิดีโอทำไมวิดีโอนี้คือขยมมาทัวร์การบางฮันบางคนอาจจะปีการบางการบนเทเลกราฟแบบเป็นเล่นสำหรับการลวดสวากรรมจังนะบางคนอะไรแบบลวดสวากรรมโดยขมาแอมยังขยมบ้านตอนนี้จะบางคนการปีประมาณไงม้นให้กับบางคนมีการบอชนาดแบบเอาขยมทัวร์วิดีโอจากเรือคอมพิวเตอร์นั่งเรือโทรศัพท์ใดจังนะบางคนอะไรแบบปัจจัยอะไรนี้ขยมจังทัวร์วิดีโอในเรือคอมพิวเตอร์สั้นแบบปัจจัยตำรวจคือสระเดียงแต่โทรศัพท์ใดแต่เต้นะบางคนอะไรแบบจังบางคนมือแต่ข้างในมอนะบางคนอะไรมือแต่ข้างในมอข้างในยืงอัตราบางฮันบางคนได้นั้นจำเป็นจิตบรรจับวิดีโอแบบมันจิตบรรจับวิดีโอไปเชียยืงเปิดกระดาษวิดีโอยืงดาวน์หนึ่งให้จังนะบางคนอะไรแบบแทนสบายกรรมไอ้จังเตยนะบางคนแบบจังบางคนยืงบนต่อมันติดแบบลำใบบางการบนเทเลกราฟคือบางคนเตยแต่เมียนบักโกงมาบักโกงบางคนนี่บักโกงอ่ะbà thì nhà kia chia bao nhiêu mà bọn là cái bà nhà bạc con này chắc mà bọn phơi ca bằng cái bạc con chỉ muốn sẵn nó mà bọn là cái bà mà bọn download mod mà bọn là pro android mà bọn cho từ căn play store mà sẵn thì bọn pro ios mà bọn cho từ căn app store từ nó mà bọn là cái bà phơi ca download màu hay cho mua từ mà bọn là cái bà miền lấy tiêu sáp bà miền mua dương từ tại nhân ban mà dương chẳng nó mà bọn là cái bà là bay verify KYC nó mà bọn bà chắc mà bọn verify từ bà mà sẵn chia verify tới ắt jobบางคนอาจชาร์จตะการ Facebook บักโกงตัวจังบางคนคือแบบดับเบิลสนาส้มออยทางกรมการเงี้ยกดช่วยเป็นมือจังบางคนคือแบบโดยซาแต่ขยมเย็นจังคือประมาณแค่มันนี้มีปัญหาทางไปยืม verify KYC คือapprove ไอเต้นะบางคนคือแบบจะบางคนบัตรเชีย approve ก็ปัจจัยตรงเต้บัตรเชีย approve ให้บัตรเชีย approve บางคนจะตรงเต้นะบางคนคือแบบจังเหมือนถ้าบางคนด่ามาดองเต้อาดับรู้บางคนแต่ตรงเต้แบบบางคนត្រូវជាយាម verify KYC នឹងសិនអញ្ចឹងណាបងប្អូនគេបាទហើយអត់ប្រហែលអីទេបងប្អូនគេបាទគឺងាយស្រួលទេបាក់កងបងប្អូនគេបាទអញ្ចឹងណាបាទអញ្ចឹងអ្វីដែលយើងត្រូវធ្វើបន្តទៀតគឺមានបូតខ្មៅ MM នេះបងប្អូនគេបាទប្រយ័ត្នចូលបូតគេបងប្អូនគេបាទព្រោះបូតខ្លាំងច្រើនមែនតើបាទដឹងពីណាគេណាបកកើតទេបងប្អូនបាទខ្ញុំអត់ដឹងទេបាទអញ្ចឹងប្រយ័ត្នប្រយែងខ្លួនឯងបងប្អូនបាទចឹងនេះបងប្អូនយកចូលតាមនេះទៅបងប្អូនcác bạnនេះខ្មែរ MM ដកពីក្រោមនឹងមកបូតណាបងប្អូនគេបាទហើយនេះបូត folder បាទបង្កើតអីចឹងបងប្អូនគេបាទហើយខ្មែរ MM នេះបាទអញ្ចឹងខ្ញុំសូមបង្ហាញបន្តិចថាបូតហ្នឹងពេលយើងបង្កើតទៅវាមានបែបណាបាទមានតម្រងបែបណាអញ្ចឹងបងប្អូនគេបាទនេះខ្ញុំយកមកបង្ហាញបងប្អូនយេអញ្ចឹងខ្ញុំសាកចុចចូលតែម្ដងទៅបងប្អូនបាទបូតនេះគ្រាន់តែជាការបង្ហាញយើងអត់ទាន់បានរៀបចំនៅកន្លែងនេះទេបាទកន្លែងព័ត៌មានវាអញ្ចឹងណាបងប្អូនបាទយើងអត់បានរៀបចំទេតែយើងនឹងរៀបចំនៅពេលបន្តិចទៀតនេះណាបងប្អូនបាទពេលខ្ញុំបង្ហាញបងប្អូនគឺខ្ញុំបង្រៀនបងប្អូនទាំងអស់តែម្ដងបាទអញ្ចឹងខ្ញុំសូមចុច start មកបាទពេលចុច start នោះគឺវាចេញតម្រងបែបនេះបងប្អូនបាទតម្រងបែបហ្នឹងអញ្ចឹងណាបងប្អូនបាទហើយមុខងារនៅក្នុងបូតរបស់យើងក៏យើងអាចកែតម្រងបែបនេះបានដែរណាបងប្អូនបាទអាចកែបានដែរណាបងប្អូនបាទហើយអាចជ្រើសរើសភាសាអីបានទាំងអស់ណាបងប្អូនបាទគឺងាយស្រួលមែនតើណាបងប្អូនបាទអញ្ចឹងខ្ញុំសូមបង្ហាញបន្តិចកន្លែងភាសាក៏យើងអាចផ្លាស់ប្ដូរបានដែរនៅកន្លែងភាសានេះបងប្អូនបាទ language នេះបងប្អូនចុចមកបងប្អូនមានឃើញភាសាដោយសារតានេះវាមានភាសាអីគេមានចិនមានខ្មែរមានអង់គ្លេសអញ្ចឹងបងប្អូនបាទដោយសារតែខ្ញុំបានដាក់តេស្តអញ្ចឹងខ្ញុំដាក់តែ2ភាសាបាទអញ្ចឹងណាបងប្អូនបាទអញ្ចឹងអត់បញ្ហាទេកន្លែងហ្នឹងដាក់ប្រហែលភាសាសាច់បងប្អូនអញ្ចឹងណាបាទអញ្ចឹងដូរដាក់ខ្មែរអញ្ចឹងវាលោតនេះខ្មែរមកខ្មែរអញ្ចឹងបងប្អូនគេបាទឃើញអត់បាទចុចទៅអង់គ្លេសគឺវាទៅអង់គ្លេសវិញណាបងប្អូនគេបាទហើយការបញ្ជាទិញអានេះយើងចូលនៅក្នុងនេះ user បងប្អូនបាទមានន័យថា user ប្រើប្រាស់ bot ណាបងប្អូនបាទអញ្ចឹងវាមានកន្លែង new order មាន my order មាន add fund fitting affiliate support អីចឹងទៅណាបងប្អូនគេបាទអញ្ចឹងខ្ញុំចង់បង្ហាញតទៅនឹងការ add fund បន្តិចថាតម្រងបែបណាអញ្ចឹងណាបងប្អូនគេបាទអញ្ចឹងយើងអាចដាក់លុយចាប់ពី 0.10 សេនបាទយើងអាចកែប្រែបាន limit នេះបាទឧទាហរណ៍បើសិនជាយើងចង់ដាក់$1យើងចុចលេខ1យកមកហើយយើងចុចសែនទៅណាបងប្អូនគេបាទសែនយកមកអញ្ចឹងវានឹងបង្កើត QR code បាទ QR code ដែលមានតម្លៃស្មើនឹង$1អញ្ចឹងណាបងប្អូនបាទខ្ញុំសូមរងចាំបន្តិចបងប្អូនបាទនេះ QR code នេះវាមកបងប្អូនគេបាទនេះអញ្ចឹងបងប្អូនគេបាទហើយកន្លែងឈ្មោះនេះគឺបងប្អូនអាចកែប្រែបានបាទហើយអាខាងក្រោមនេះគឺបាក់កងបងប្អូនបាទដូចខ្ញុំនិយាយខាងដើមវីដេអូបាក់កងអញ្ចឹងណាបងប្អូនបាទហើយភ្ញៀវគេ scan នៅនឹងទៅគឺ
លុយនឹងលោតចូលក្នុង balance របស់គេដោយស្វ័យប្រវត្តិបាទអញ្ចឹងបងប្អូនអូខេបាទអញ្ចឹងកន្លែង order ពេលមានលុយហើយយើងកន្លែង order នេះយើងចុចកន្លែង new order មកយើងឃើញសេវាកម្មយ៉ាងបងប្អូនអូខេបាទនេះជាប្រភេទ category ដែលយើងបានបង្កើតអីចឹងទៅហើយនេះគឺ service អីចឹងទៅណាបងប្អូនអូខេបាទគេចង់ទិញ service ណាគេជ្រើសរើស service មួយនឹងចឹងទៅណាបងប្អូនអូខេបាទគេដាក់អីគេដាក់ link ទៅនេះដាក់ link ទៅណាបងប្អូនបាទយ៉ាខុស link បងប្អូនអូខេបាទអញ្ចឹងយើងអាចដាក់ link ឲ្យត្រឹមត្រូវទៅបងប្អូនអូខេបាទខ្ញុំដាក់ចឹងទៅហើយយើងដាក់ចំនួនបាទដាក់ចំនួនគេអាចឲ្យយើងដាក់ចាប់ពី10អីចឹងទៅបងប្អូនអូខេបាទហើយហ្នឹងគឺនេះយើងអាចកែប្រែបានទាំងអស់ណាបងប្អូនអូខេបាទនេះគឺជាវីដេអូដែលខ្ញុំបង្ហាញបងប្អូនទេណាបងប្អូនបាទយើងអាចចុចដាក់ចំនួនហើយយើងអាចចុចកន្លែង confirm អីចឹងទៅបាទអានេះកម្រង bot របស់យើងណាបងប្អូនបាទតែខ្ញុំអត់បញ្ជាទិញទេខ្ញុំតែធ្វើបង្ហាញបងប្អូនទេណាបាទអញ្ចឹងគឺមុខងារសម្រាប់ user តែនេះខ្ញុំគ្រាន់តែប្រាប់មួយចំនួនដល់បងប្អូនដែលគាត់អត់ទាន់ដឹងអញ្ចឹងណាបាទហើយកន្លែងមុខងារដែលយើងត្រូវ control វាគឺនៅកន្លែងផ្សេងបាទនៅក្នុង bot ខ្មែរ MM អញ្ចឹងបងប្អូនគ្នាបាទអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលទៅបន្តទៀតបាទខ្ញុំសូមចេញពី bot នេះគឺគ្រាន់តែជាការចូលមើលទេបងប្អូនគេបាទថាវាដំណើរការបែបម៉េចអញ្ចឹងណាបងប្អូនបាទអញ្ចឹងនេះគឺយើងចូលទៅដល់វគ្គបង្កើត bot បាទវគ្គបង្កើត bot នេះគឺយើងចូលកន្លែងនេះ bot folder ណាបងប្អូនគេបាទចូលកន្លែងហ្នឹងមកបងប្អូននៅក្នុងទូរស័ព្ទដៃគឺតម្រងដូចតែគ្នាណាបងប្អូនគេបាទបងប្អូនអាចអញ្ជើញធ្វើតាមបានណាបាទអញ្ចឹងយើងចុចកន្លែង bot folder ហ្នឹងមកបងប្អូនគេបាទកើត bot ណាបងប្អូនគេបាទបង្កើត bot ដូចនេះបង្កើតbot ដូចយេណាបងប្អូនបាទបង្កើតឈ្មោះបង្កើតអី bot បែបហ្នឹងអញ្ចឹងបងប្អូនគេបាទតម្រងបែបហ្នឹងអញ្ចឹងណាបាទអញ្ចឹងយើងចូលដល់ក្នុង bot folder ហ្នឹងមកបាទបន្តមកទៀតយើងចុច start ណាបងប្អូនគេបាទចុចកន្លែង start នេះមកបាទពេលយើងចុច start អញ្ចឹងហើយគឺវាឆ្លើយតបមកយើងបែបហ្នឹងបងប្អូនអូសទៅលើទៅហើយបងប្អូនចុចពាក្យថាបាទ new bot បាទមានន័យថាយើងបង្កើត bot កន្លែង my bot នេះគឺយើងឆែកមើល bot របស់យើងប៉ុន្តែខ្ញុំអត់បញ្យល់ទេបាទខ្ញុំចុចពាក្យថា new bot នេះមកបងប្អូនគេបាទចុចកន្លែង new bot ហ្នឹងណាពេលចុច start ហើយយើងចុចកន្លែង new bot ណាបងប្អូនគេបាទចុចកន្លែងហ្នឹងមកអញ្ចឹងកន្លែងនេះគឺគេឲ្យយើងបាទជ្រើសរើសឈ្មោះសម្រាប់ bot របស់យើងដូចបែបនេះបងប្អូនគេបាទយើងឈ្មោះណាបាទនេះបងប្អូនចង់ដាក់ឈ្មោះដូចបែបហ្នឹងអីបាទបងប្អូនដាក់ទៅបាទតែកុំដាក់ដូចគ្នាចាំតែច្រឡំគ្នាហ្នឹងស្រាច់ហើយបាទយើងដាក់ឈ្មោះគឺដាក់ដូចបែបហ្នឹងអញ្ចឹងបងប្អូនគេបាទអញ្ចឹងបងប្អូនអាចដាក់ឈ្មោះខ្លួនឯងបានបាទសម្រាប់បងប្អូនដែលចង់បានថាជាហាងបាទជា merchant របស់យើងអញ្ចឹងណាបងប្អូនគេបាទសម្រាប់ស្គាល់ហាងរបស់យើងណាបងប្អូនបាទអញ្ចឹងខ្ញុំបានរៀបចំឈ្មោះរួចហើយនេះខ្ញុំរៀបចំរបស់ខ្ញុំរួចហើយអញ្ចឹងខ្ញុំសូម copy យកដាក់តែម្ដងមកបាទឯណា copy នេះបាទអញ្ចឹងយើងយកទៅដាក់តែម្ដងអញ្ចឹងបងប្អូនគេចូលកន្លែង bot folder មកបងប្អូនគេបាទនេះយើងដាក់មកយើងសរសេរដាក់បងប្អូនគេបាទតែខ្ញុំជាសរសេរខ្ញុំ copy ដាក់ទៅហ្មងបាទនេះទិញ fan បាទ bot បាទដាក់ឲ្យឈ្មោះទំនើបអញ្ចឹងបងប្អូនគេបាទដើម្បីឲ្យគេចាប់អារម្មណ៍ណាបងប្អូនបាទអញ្ចឹងកន្លែងនេះយើង send pass ទៅហើយកន្លែងមកដល់កន្លែងនេះគឺយើងនេះគេឲ្យយើងបង្កើត username បាទ username bot ណាបងប្អូនគេបាទនេះទម្រង់មកគេនេះបងប្អូនគេបាទឃើញទេទម្រង់មកគេនេះ example នេះបាទយើងអាចដាក់ឈ្មោះនេះឈ្មោះរបស់យើងប៉ុន្តែយើងត្រូវបន្ថែមខាងក្រោយ bot បាទអញ្ចឹងណាបងប្អូនគេបាទហើយឧទាហរណ៍នេះឈ្មោះរបស់យើងដែរប៉ុន្តែបើសិនជាយើងអត់ចង់ដាក់ជាប់គ្នាដូចអានេះអញ្ចឹងទេយើងដក clear ពីក្រោមអញ្ចឹងមួយមកយើងដាក់ bot ជាទៅណាបងប្អូនបាទខ្ញុំនិយាយឲ្យបងប្អូនងាយស្រួលយល់អញ្ចឹងណាបាទភាសាសាមញ្ញណាបងប្អូនបាទអញ្ចឹងយើងអាចធ្វើបានបាទយើងដាក់បែបនេះក៏បានយើងចង់ដាក់បែបនេះក៏បានប៉ុន្តែមិនមែនដាក់ដូចគេអញ្ចឹងណាបងប្អូនគេដាក់ដូចគេអត់ដែរទេបាទអញ្ចឹងយើងដាក់មកឧទាហរណ៍ទិញ fan ណាបងប្អូនបាទយើង copy ទិញ fan មកយើងចុចផាសមកយើងត្រូវតែលុបដក clear នេះដក clear ទាំងអស់នេះចេញណាបងប្អូនគេបាទនេះដក clear នេះលុបចេញណាបងប្អូនគេបាទអញ្ចឹងខ្ញុំសូមលុបចេញបើសិនជាយើងដាក់ដក clear អញ្ចឹងអានឹងគេមិនមែនហៅថា username ទេណាបងប្អូនគេបាទជាអក្សរធម្មតាទេបាទអញ្ចឹងយើងលុបចេញអញ្ចឹងមកហើយយើងលុបដក clear នេះចេញមកបងប្អូនត្រូវយល់សេខ្លួនឯងបងប្អូនគេបាទចុចលេខនឹងមកបន្តមកទៀតបងប្អូនឃើញ bot ទេបាទដូចតម្រងមកគេបាទ bot របស់គេនេះឃើញទេបងប្អូនបាទឬមួយក៏បងប្អូនចង់ដាក់ដក clear បែបនេះក៏បានដែរណាបងប្អូនគេបាទបែបហ្នឹងក៏បានដែរតែខ្ញុំអត់ស្រឡាញ់បែបហ្នឹងខ្ញុំដាក់បែបនេះតែមកទៅណាបងប្អូនគេបាទអញ្ចឹងយើងចុចពាក្យថានេះ send នេះបងប្អូនគេបាទអាកន្លែងប៊ូតុង send នេះចុចលើមកអញ្ចឹងបើសិនជាក្នុងករណី bot នេះមាន username នេះណាមានអ្នកប្រើរួចហើយអញ្ចឹងគឺវាឲ្យយើងដាក់ទេវាប្រាប់យើងថាឲ្យយើងដាក់ username ថ្មីបាទ
chẳng nó vô là kìa bạn đặt username thay mày chẳng dương đặt thay mày từ để ta tại việc miền hơi chẳng nó vô là các bạn ai pra rùm cái bàn tay username nè bạn đối cho ní nhóm đặt ní cứ admin là bạc cái tại toàn là username nâng tê chắc trong ai chưa được đặt bàn bạn hay đi cứ via khăn via auto via auto dương á dương bàn bạc cái bot mày á mà vô là cái bạn đi cứ bot bài dương nhưng mà vô là cái bạn đi tin fan mà tin fan bột chẳng nó bột các bạn chẳng những ai cho tầm mơ bột bài dương bàn bạn nè anh ấy token này chẳng tới nó bột các bạn token nè bột này máu nè chuyện lượng bột nó máu nè bột bài dương mà bột các bạn miền ấy thằng nó bột các bạn sạch che tỏi miền là mũ hay năng miền là username bài username nó bột các bạn nè chẳng bao bốn dương chơi file máu hay dương chơi pita start nó cứ admin tên ở đây admin ấy top chưa tỷ bà được pha thì dương ban còn phê chỉ môi này mai chẳng trong bằng hai pi được còn phê tiền đó mà po là kìa bà chẳng dương bật to tiền complete cho pita star đó mà po là kìa bà cho pi giờ bạc bộ thấy complete cho lại ní nó po là kìa bà rồi nước máu bộ bóng po nó cho pita star chẳng nó po là kìa bà chẳng dương chờ lon nè token nè mà po là bà nè token nè bóng po cái nhí mà token nó sầm khăn còn mọi cái đắng á mà po bà nè token API bà bỏ Telegram chẳng mà bố nó kia bà check lên nâng món viên nâng chùm lon chút chơi à nâng được xa tay chia phone mono chẳng là bố bà còn ai vô sợ biết bạn dán dương check lên nâng máu viên chùm lon bạn chút chơi vậy dán dương bỏ mà khỏi viên mà bố nó kia bà bỏ mà khỏi viên thực cắn nè thực cắn không ai em âm bột bà không ai em âm bột group bột bà chẳng là bố nó kia bà sản phẩm group bột đó chẳng mà bố cho trôi mai em âm bột máu một bộ kia bà cho lên đường máu bà bật top máu một ôn cho pita start bà cho pita start nó một bốn bà cho start máu bà bật top pi dương cho start thấy cứ việc tranh chia tầm rong bạc này nó một bộ kia bà chia tầm rong sắp đặt group bột bà dương nó một bộ kia bà vì miền sở vi bà tại tôn nó sẽ cam thay và thôi lục cài trên cái lưng đó nó một bốn bà hay cái line user đó nó cứ chạy ở tại chân bà dương order man bà nơi processing nơi pending in progress bà complete đây chẳng từ bà hai cái check user nó cứ dương ở chạy tại tôm nó bỏ miền bằng user là cái private class đã lùi đại chẳng là vốn bà hay cái setting nó cứ group rong tu từ bà hay cái dashboard bà offer system đây chẳng từ bà chẳng cái ní dương cho cái này nó mà các bạn dùng cho bằng mấy mà bốn bạn dùng bàn mấy nhầm dòm đòn tiết dương cho bột và đời hái dương mình và cả bột và to mà tiết dương vô lại nè bà token nhưng mà vô là các bạn cho đường máu to mà tiết dương vô mà không mai em ấm mà vô là các bạn vô nó mai em ấm máu hay dùng cho kita start bà sân chia về trên bẹp đang hay còn dương bạch cho start các bạn đây bà sân chia trên những dương cho start từ nó vô là các bạn dùng một cái fail dương cho tới bạn cái này bị bẹp này nhé bà chẳng dương ắt bánh hà đây dương cho cái này máu cứ bị lột màu bình hài nó một các bạn khơi lột đấy dương cho pita start mà đòn tiền tới rumor có cho cái này mình người ní cho pita start cho máu cứ bị lột lại nó màu bình hài nó mà vốn bà chẳng dương chắp đam config chỉ môi nó bột ở bóng ồn đại dương ban chùm lon thuộc khăn lại đi mình bột đại dương ban cái mình nhìn chẳng nó vốn bà chẳng dương cho lại setting như máu bà bật top cho cái này setting chẳng thấy nơi dương cho cái này mày bột bà đã cái cho cái máy bột máu này và to mà tiết bằng ôn khơi bạp nè bà chắc bằng ôn cho biệt thà nè set up bột nó vào bà chạy set up bột chạy lên đường máu bà bật to mà tiết kia ao dương đã thực hành đại dương bằng KP bột phá đơn này bằng cả bột phá đơn